បាទអញ្ញាតនឹងជម្រាបសួរទៅដល់ពុកម៉ែបងប្អូនដែលនៅតាមបណ្ដាខេត្តឬក៏បណ្ដាទីក្រុងភ្នំពេញបងប្អូនណាបាទបាទទើបនឹងកាត់បានមួយគ្រឿងទៀតហើយរៀបចំរួចបងប្អូនបាទប្រភេទ Nissan Frontier ឆ្នាំ05 26ពង1បងប្អូនបាទសាំងសុតបងប្អូនណាបាទប្រភេទឡានស្អាតឡានតុបតែងរួចបងប្អូនបាទអញ្ចឹងពុកម៉ែបងប្អូនដែលសួររកបាទប្រភេទ pick up បាទជិះលក្ខណៈគ្រួសារឬក៏ដឹកទំនិញបងប្អូនអាចមកមើលឡានមួយគ្រឿងនេះបានបងប្អូនណាបាទធានាជូនពុកម៉ែបងប្អូនឡានស្អាតមកក្រោយបាទអត់បុកអត់ប៉ះអីទេបាទជាមួយនឹងសាច់ដែកទឹកថ្នាំអីស្អាតអស់ហើយបងប្អូនណាបាទជាមួយនឹងយ៉ាន់សម្បកកង់ថ្មី4គ្រាប់អស់ហើយការតុបតែងលេងបាទគឺរួចរាល់អស់ហើយបងប្អូនឈ្នន់ជន់ជើងអ៊ីណុកភ្លើងបដិញបាទអ៊ីណុកដៃទ្វារតទឹកអីរួចជាស្រេចអស់ហើយបងប្អូនណាបាទបាទអញ្ចឹងពុកម៉ែបងប្អូនបាទមើលតាឡានមកជុំសិនបាទបន្តិចទៀតខ្ញុំនឹងលម្អិតផ្នែកខាងក្នុងជូនពុកម៉ែបងប្អូនទស្សនាបងប្អូនណាបាទជាមួយនឹងយ៉ាន់បាទសម្បកកង់អីថ្មីអស់ហើយបាទឈ្នន់តនជើងបាទកាងត្រង់បាទជាមួយនឹងអ៊ីណុកត្រឡោកអ៊ីណុកបាទស្តុបក្រោយអីលេងមកឈុតហើយបងប្អូនណាបាទកាងក្រោយអ៊ីណុករួចបងប្អូនបាទជាមួយនឹងដៃទាញទ្វារក្រោយបាទអ៊ីណុករួចមកស្អាតអស់ហើយបងប្អូនបាទការតុបតែងបងប្អូនបាទគ្រាន់តែតុបតែងនេះអស់លុយមិនតិចទេបងប្អូនណាបាទអញ្ចឹងពុកម៉ែបងប្អូនបាទនៅតាមបណ្ដាខេត្តពុកម៉ែបងប្អូនចង់ទិញដាច់បៃដូររំលោះបាន25ខេត្តក្រុងបងប្អូនណាបាទឬក៏បងប្អូនចង់ call សាកសួរមកសួរដល់ទីតាំងបាទទីតាំងនៅភ្នំពេញបងប្អូនបាទមើលមកជុំឆ្វេងស្ដាំបងប្អូនបាទ UV ហើយមកជុំឡានហើយបងប្អូនណាបាទអញ្ចឹងពុកម៉ែបងប្អូនមើលផ្នែកម្លំសិនបាទតិចទៀតខ្ញុំនឹងលម្អិតផ្នែកខាងក្នុងជូនពុកម៉ែបងប្អូនទស្សនាបងប្អូនណាបាទអាផ្នែកខាងមុខបងប្អូនបាទនេះបងប្អូនបាទជង្គៀងដាក់គុជរួចបាទជាមួយនឹងបណ្ណាអ៊ីណុកក្រុមមេរួចមកឈុតហើយបងប្អូនបាទនេះជាពិសេសកាងបាទកាងនេះលេងគុជខ្យងរួចជាស្រេចបងប្អូនបាទជាមួយនឹងផ្នែកម្លុកម៉ាស៊ីនបងប្អូនបាទគឺនៅស្អាតមែនតើបាទនៅខ្មៅក្រឹបតែម្ដងបងប្អូនម៉ាស៊ីនឆេះស្ងាត់ល្អប្រអប់លេខជាន់ស្ទុះបងប្អូនណាបាទជាមួយនឹងក្លុកលៀតអត់ពុកអត់ចេះបាទអត់មានបុកប៉ះពីអីទេបងប្អូនបាទអញ្ចឹងពុកម៉ែបងប្អូនមកមិនខុសបំណងទេបងប្អូនណាបាទតម្លៃតែ89កន្លះទេចរចាបងប្អូនណាបាទតម្លៃបាទអាចចរចាគ្នាបានតិចតួចបងប្អូនណាបាទបងប្អូនចង់ទិញដាច់វាយដូររំលោះបាន25ខេត្តក្រុងបងប្អូនបាទនេះបងប្អូនជិះលក្ខណៈគ្រួសារឬក៏ដឹកអីវ៉ាន់អីមកអែមអស់ហើយបងប្អូនណាបាទអញ្ចឹងបងប្អូនមើលផ្នែកខាងក្នុងម្ដងបាទផ្នែកខាងក្នុងលឿងបងប្អូនណាបាទបាទតាប់លយនៅស្អាតហើយបងប្អូនបាទស្រោមចង្កូតបាទ Formica មញ៉េ Android បាទជាមួយនឹងស្រោមពូកបាទ VIP មួយឈុតហើយបងប្អូនណាបាទអត់មានរហ័យអត់មានអីទេបាទជាមួយនឹងបាទអញ្ចាំងទ្វារអីបាទនៅថ្មីមែនតើបងប្អូនបាទគឺអត់ស្លេកស្លោកអីទេបងប្អូនបាទដំបូលបើកបងប្អូនបាទដំបូលនៅដំណើរការបងប្អូនណាបាទអញ្ចឹងបងប្អូនមើលទ្វារក្រោយអាទ្វារក្រោយបងប្អូនបាទផ្នែកក្លុកលៀតអីបាទកែងអីនៅស្អាតមែនតើបងប្អូនណាបាទនៅខាងក្នុងបាទគឺនៅថ្មីមែនតើបាទខាងក្នុងបាទជាងទ្វារឆ្វេងស្ដាំស្អាតបងប្អូនបាទនេះបាទយ៉ាន់បាទសម្បកកង់បងប្អូនបាទកាឡានៅជ្រៅដាច់ខាក់ស៊ីអីអត់ពុកអត់ច្រេះអីទេបងប្អូនណាបាទជាមួយនឹងកាងត្រង់អីមករួចរាល់ហើយការលេងតុបតែងបងប្អូននេះអញ្ចឹងនេះបាទស្តុបក្រោយអីបាទអ៊ីណុករួចបងប្អូនបាទស្តុបក្រោយបាទគឺនៅស្រស់ស្អាតបងប្អូនបាទប្រភេទសាំងសុតតែម្ដងបាទអញ្ចឹងបងប្អូនមើលផ្នែកខាងឆ្វេងបងប្អូនណាបាទផ្នែកខាងឆ្វេងនេះយ៉ាន់បកកង់បាទថ្មី4គ្រាប់ហើយបងប្អូនណាបាទអញ្ចឹងបងប្អូនមើលខាងក្នុងនេះផ្នែកខាងក្នុងបងប្អូនបាទផ្នែកខាងក្នុងវិញក៏ថ្មីដែរបងប្អូនណាបាទផ្នែកខាងក្នុងបាទនេះនេះខាងស្ដាំបងប្អូនណាបាទទ្វារខាងស្ដាំខាងតគ្រូបងប្អូនបាទស្អាតបងប្អូនបាទទ្វារ4គ្រាប់នេះអត់មានប្រវត្តិប៉ះពៀអត់មានប្រវត្តិអីទេសាច់តាប់ឡូវិញក៏លឿងខ្ចីតែម្ដងបងប្អូនណាបាទឡាហ្វុងលើអីបងប្អូនបាទនៅស្អាតមែនតើបងប្អូនបាទអញ្ចឹងពុកម៉ែបងប្អូនមកមិនខុសបំណងទេពុកម៉ែបងប្អូនបាទបាទអញ្ចឹងមើលមកជុំឡារួចរាល់អស់ហើយបាទសូមគោរពលាពុកម៉ែបងប្អូនបាទពុកម៉ែបងប្អូនជួយ Subscribe សញ្ញារូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីថ្មីតទៅទៀតបងប្អូនណាបាទឬក៏ជួយ Share Comment បាទ Like Page បាទ follow page បងប្អូនណាបាទសូមអរគុណនិងជម្រាបលាពុកម៉ែបងប្អូនបាទ។